តោះជំរាបសួរបងប្អូនយើងឥឡូវនេះគឺថាគូផ្លៃបងប្អូនយើងគេហៅថាគុកផ្លៃណារវាងសមត្ថយន្តស្រ័យស្រែងហ្នឹងគឺថាចេញតឲ្យអ៊ំអ៊ំនៅខាងផេកតម្រាក់បងប្អូនយើងណា1ទុន3បងប្អូនយើងណាអាយ៉ាលឿនណាសេវាមិនធម្មតាទេឥឡូវនេះយន្តណាយន្តវាយខ្សែត្រង់អាយ៉ូយចំមុខឥឡូវហើយចំមុខឡើយយន្តគឺថាអត់មានតម្លាក់ទេបងប្អូនយើងណាថាវាយយោហើយមើលទៅបងប្អូនយើងណា1ទុន4ណាបងប្អូនយើងមិនធម្មតាទេឡើងដុំមែនទេយន្តស្រ័យស្រែងបងប្អូនយើងណាយើងមិនដឹងថាគាត់ខ្លាចមែនទេមកយើងនេះនៅមិនសក់ទេយើងប្រកបពីវិញចាស់គេទៅសុំគូគូអមអមនៅខាងហើយតម្រាក់វិញតែគ្មានមានលុយគេថាផ្លៃមែនទេពួកយើងណាសមត្ថយន្តថ្ងៃនេះគេថាតអត់ការអំកាយព្រៃតមៈពួកយើងណាខាងព្រៃតមៈ1ទល់នឹង4ពួកយើងមិនធម្មតាទេខ្លាំងជាងមកឆ្វេងមកឆ្វេងត2ទល់នឹង4ណាអាយុនគេថាត1ទល់នឹង4ឥឡូវនេះចូលកំណក់យន្តវាយទេយន្តវាយច្រើនមែនណាអូយតមៈណាចាំព្រៃនេះដាក់យកតែមក4អ្នកណោះពួកយើងមិនធម្មតាទេ4អ្នកទេពួកយើងលើនេះមិនអត់ចេះលេងទេពួកយើងណាមិនអត់ចេះលេងទេប៉ុន្តែគុកនេះគឺតែឈរវាយសេវាណាអត់ឲ្យស្មាតយន្តលោតទេប៉ុន្តែណាឈប់គុកវាយសេវាលេងវាយទេដល់ហើយនេះសេវាជិះទៅស្មាតយន្តទៅហើយពួកយើងចូលកញ្ញាំលើគណៈអាយុបោះអូចាក់វាស៊ីមកហើយចាក់វាស៊ីមកហើយពួកយើងណាគុកនេះគឺថាប្លែកពួកយើងគឺថាយន្តអត់លោតវាយទេគឺថាឈរវាយពួកយើងណាបើលោតវាយគឺថាគាត់អត់ធានទេអាឡានេះគឺថាមកឲ្យចូលកញ្ញាយន្តយន្តវាយទេវាយអូយយយយយអូយយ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 យ៉ាចេះរត់មកឃើញមកពួកយើងណាចេះរត់មកឃើញគាត់ផ្លៃផ្លៃពីស្មាតយន្តលបតែឃើញមកឆ្វេងតឲ្យពី4ថ្ងៃនេះគឺយន្តស្រ័យស្រែឡើងធំមែនទេតឲ្យ4 3ចូលកញ្ញាអូយយន្តវាយអូយន្តកាលែកប៉ះគេដាច់ដាំងណាយន្តកាលែកស្មាតយន្តស្រោចសោះពួកយើងស្រោចស្រស់មែនទេពីយ៉ាចំណាយគេពួកយើងគូនេះចំណាយទីពួកយើងគាត់គេថា1ទល់នឹង4ពួកយើង1ទល់នឹង4ឥឡូវនេះទៅទៀតអូយលឿនមែនទេអូបាល់នេះចេញក្រៅចេញក្រៅបាត់ហើយអូស្មាតយន្តអានេះពួកយើងគូស្នាការប្រកួតតទៀតជាមួយមើលតើ1ទល់នឹង4នេះយន្តក៏ខ្លាំងប៉ុណ្ណាពួកយើងនេះវាតឲ្យដល់14ធម្មតាទេឥឡូវនេះតាក់លេពួកយើងចង់ស៊ីខ្សែត្រង់ប៉ុន្តែស៊ីអត់បានទេភាសាតែគាត់ចង់ពេកទៅគេធ្វើឲ្យបាល់នោះតាក់លេពួកយើងអឡនេះពួកយើងគូស្នាការប្រកួតបន្តទៀតសេវាចេញទៅពីសមាជិកអាយ៉ាជាមួយ3អ្នកនេះអំប្រុសអំមីទេអាយ៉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 ាអូអត់ទេអត់ទេអំទេអាយ៉ាអាយ៉ាអេមិនខំណាទេពួកយើងណាអេមតើអត់ឈ្មោះអត់ឈ្មោះអំ
អាឡានីសេវាចេញទៅពីអំអំមកពីខាងព្រៃទៅវាអាយូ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 ទៀតអាយូអាយមកត្រប់នេះគឺថាដាក់ញាក់ដាក់ញាក់ទៅអាឡានីសេវាចេញទៅទីយូស្រាយស្រាយចូលថ្នាក់បាសេអំដមីអាយូនេះបាយមកឆ្ងាញ់អាយ៉ាមិនលេសយទេបងយើងណាដមីនេះដមីដមីវាយឆក់លឿនមែនទេបងយើងមកក្របនេះអាយូយឆ្លាក់បងបងយើងឥឡូវទស្សនាបកតទៀតជួយមើលបងយើងកថាចាំនេះមានសេវាជួយទៅពីអំប្រុសប្រុសមកអើយចេញក្រៅបាត់ហើយបងយើងចេញក្រៅបាត់ហើយឥឡូវនេះសេវាជិះយន់ទៅឲ្យចូលកញ្ញាអូយលឿនណាស់រឹងឲ្យវាយវាយចូលកញ្ញាយន់យន់វាយហើយយន់វាយអើយបាច់បាត់ឯពីស្មាត់យន់អូយប្រាំទល់នឹងមួយបងប្អូនយល់ណាបន្ទុកយន់5បន្ទុកខាងអំអំតាមព្រះជំនះ4នាក់គឺបន្ទុកទៅតែមួយគ្រាប់ទេបងប្អូនយើងឥឡូវនេះតាមពីយន់ស្រែស្រែចូលថ្នាក់អាយ៉ាយ៉ាយ៉ាជួយអត់បានទេបងប្អូនយើងឥឡូវនេះគឺបន្ទុក6រ៉ាបងប្អូនយើង6ពីស្មាត់យន់ម្នាក់ម្នាក់យក6ទល់នឹង1ណាបងប្អូនយើងអរគ្នាហើយតើហើយមកបានលីយកអាឡានេះទៅទៀតហើយពីយន់ចូលកញ្ញាអូយអូយអូជួយឲ្យបានទេ7បាត់ហើយបងប្អូនយើង7ទល់នឹង1បាទសេវាយន់នេះគេថាមិនបាច់ចាំបាច់តែលោទេតែឈរវាយក៏ធ្ងន់ដែរបងប្អូនឈរវាយក៏ធ្ងន់ដែរបាទឥឡូវទៅទៀតហើយទៅលឿនលឿនមែនទេចូលទៅដល់ដមីនេះរត់ទៅអាយ៉ាអាយ៉ាអាយ៉ាបោះមកហើយអត់ទីយន់យន់វាយឯងបាយទៀតចូលថ្នាក់អីអើយអែមបាសេអាដាមីដាមីបោះមកក្រោយដាច់បាត់ហើយបងប្អូនអាយ៉ាជើងក្រោមអែមដែរបងប្អូនណាជើងក្រោមអែមណាជើងក្រោមឥឡូវនេះបងយើងត្រៀមសេវាជិញទៅពីខាងអំប្រុសមកឲ្យចូលថ្នាក់យន់អាយ៉ាមកវិញយន់យន់ទៀតត្រាវែលណាស៊ីបាត់ហើយយន់អូយបាយសាយបាយសាយហើយស្មាត់យន់អាឡានីបងយើងបន្ទុក6ទល់នឹង1ចូលថ្នាក់បន្តទៀតបាទសេឲ្យស្ដាប់ស្ដាប់បោះមកក្រោយអូបាត់ដៃបាត់ហើយបាត់ដៃបាត់ហើយមកគ្រប់នេះអាយ៉ាទៀតសេវាមកហើយចូលកញ្ញាំយន់អាយ៉ាយន់យន់អូយបងប្អូនយើងហើយគប់ផ្លៃមែនទេណាគូនេះគេថាគប់ផ្លៃមែនទេចាំបាទសេបាទអាឡានីទៅហើយពីយន់លឿនមែនទេចាញ់ក្រៅចាញ់ក្រៅអាឡានីសេវាចាញ់ទៅពីយន់បន្តទៀតចូលថ្នាក់អាយ៉ាឆ្លងយន់យកបានយន់អុកមួយមើលអឺដាក់ដាក់យកតែម្ដងយន់បន្ទុះ7បាត់ហើយបងប្អូនយើង7ទៅនឹង1បងប្អូនយើងអាឡានីបន្ទុះ8ហើយបងប្អូនយើងណា8ហើយចូលថ្នាក់អាយ៉ាយ៉ាយ៉ាយន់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 អុកបាត់ហើយបងប្អូនយើងអាឡានីគេថាញាស់មកគ្រាប់បាត់ទៀតហើយបន្ទុះ9ទល់នឹង1គ្រាប់បងប្អូនយើងណាដល់ហើយសេវាចេញហើយពីអំប្រុសតាក់លេបាត់ហើយបងប្អូនយើងតាក់លេបាត់ហើយមកគ្រាប់នេះបងប្អូនយើងអាឡានីបងប្អូនទស្សនាការប្រកួតបន្តទៀតមកឲ្យពីយន់ចូលកញ្ញាដមីលើកឲ្យស្ដាំស្ដាំតលាក់អាយូយនេះតាំងពីដូរនេះមកយើងបច្ចេកទេសល្អជាងមុនបងប្អូនយើង
ចេះតលាក់កដៃទៀតអាឡានីទៅទៀតឯងបងយើងមកហើយចូលថ្នាក់យន្តយន្តគោះយើងឡើងលើមានអុកមួយមើលអុកទេអាយ៉ាជាប់បាំងយកបាំងវិញយកបោះមកក្រោយអើយបងយើងហើយបាននេះអូយស្ដាយអូយស្ដាយមែនទេស្ដាយមែនទេបងយើងស្ដាយមែនទេដល់ឡានីទៅទៀតឯងពីយន្តមកចូលថ្នាក់យោអូយអាយ៉ាលោតចុចមួយទេអូចិត្តអែមែនទេបងយើងដល់ឡានីទៅស្នាខាប់ទៅទៀតចូលថ្នាក់អាយយប៉ាសេឲ្យណែតណែតលាក់មួយអូតែគេយើងបានហើយអាយ៉ាបានហើយយ៉ាងណាយបងយើងអូយបងយើងហើយល្អមើលគូនេះបងយើងគេថាល្អសោយទេមើលមកទៀតអើយចំខ្សែចំខ្សែដល់បងយើងមកក្រុមនេះអាយ៉ាអូយអាឡានីកន្ទូកន្ទូឡាក់ដបឲ្យពួកយើងមកឲ្យជួយតកយកបានប៉ាសេបោះបោះបោះណែតោះបងប្អូនយើងឥឡូវនេះទស្សនាការប្រកួតបន្តទៀតណាបងប្អូនយើងសេវាមកពីយន្តមកពី10ទល់នឹង4អាយ៉ាចូលថ្នាក់ស្អាតមែនទែនវាយហ៎អត់បោះបោះស៊ីនេះបងយើងណានិយាយតែឲ្យតែចាប់សេវាបានគេថាអត់អីទេឲ្យតែចាប់សេវាបានយើងយ៉ាប់បើគាត់ចាប់សេវាបានគេថាងាយចំណងទៅទៀតហើយចូលថ្នាក់យន្តអូស៊ីបាត់ហើយស៊ីបាត់ហើយឥឡូវនេះគឺបន្ទុក5ទល់នឹង10បងប្អូនយើង5ទល់10ហើយទៀតអើយតាក់លេបាទហើយបងប្អូនយើងតាក់លេទេបងយើងអត់ឆ្លងទេមកចូលថ្នាក់អើយចាប់សេវារឹងតើបងប្អូនយើងណែតើអីអូយយចូលកញ្ញាយន្ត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 អូអូបងប្អូនយើងហើយយើងគិតថាអត់មានបណៃទេណែអត់មានបណៃទេមិនថាខ្សែក៏ដោយហាងក៏ដោយហុកក៏ដោយគេថាឲ្យតែឡើងទៅនោះដាក់ហើយបងយើងបាទឡាននេះសេវាទៅទៀតហើយជោគឯណូស៊ីបាត់អាយ៉ាអែមណាបងប្អូនយើងមកក្រុមនេះបន្ទុកឡើង6ទល់10 6ទល់10បងប្អូនយើងអាយ៉ាយ៉ាងណាយ៉ាងណៃមើលមើល6ទល់10ជោគកញ្ញាយន្តយន្តអុកមួយមើលយន្តផ្ទះនេះផ្ទះត្រាវែលនេះបងប្អូនយើងតាឡានីមកទៀតពីយន្តចូលណាតមីអូយអូយរឹងតែម្ដងតមីតមីតលាក់អាយ៉ាអែមអែមណាបងប្អូនយើងអែមណែបងប្អូនយើងណាកពូនេះគេថាមិនចាញ់ស្មាត់យន្តទេបងប្អូនយើងណាបងពូនេះគេថាកពូគាត់គេថាមិនចាញ់ស្មាត់យន្តទេសោះពូជាស្មាត់យន្តទេបងប្អូនយើងតាឡានីបងប្អូនយើងសេវាមកពីយន្តយន្តមកឲ្យចូលថ្នាក់អាយុយតាណាលៀនទេអាយ៉ាប៉ាសេមរៀមប៉ាសេមរៀមអែមអាយ៉ាបាននេះ
បាទនេះយ៉ាងណាយ៉ាងណៃបាទនេះអរិបាទឡានីតៃទីឡៃមកពួកយើងចូលអូចេញក្រៅចេញក្រៅបាទហើយពួកយើងមកក្រុមនេះធម្មតាទេមកឲ្យឡាលឿនលឿនហើយបាទសេឲ្យអាយ៉ាដូមីដូមីវាយអូមកកោពួកយើងមកក្រុមនេះគេថាធ្ងន់មែនទេធ្ងន់មែនទេមុនតបតាហេចេញក្រៅបងយើងចេញក្រៅឥឡូវនេះគេថាឡើងបប1ឲ្យពីយុន11ហើយបងយើងដល់ឥឡូវនេះបងយើងបន្ទុ11តាក់លេបាត់ហើយពីស្មាត់យុនដល់ចូលថ្នាក់យុនអាយ៉ាមកវេយុនយុនដកបាយយុនយុនទៀះទៀះចេញក្រៅបន្ទុឡើង7បងយើងណា7ទល់នឹង12 1ម៉ែត្រប៉ែតទេតឡានីមកទេដល់ពីយុន12យុន7អាយ៉ាចូលថ្នាក់ឆ្វេងប៉ាអូដូមីបាញ់មករៀមស្អាតមែនទែនអូអូហូយអុកបាមកក្របរបស់ពួកយើងហ្នឹងអូយដូមីគេថាអែមមកពួកយើងអែមមែនទែនមកក្របមកក្របរបស់គាត់នេះអែមទៅតែពួកយើងណាឲ្យតែត្រូវត្រូវឲ្យឡង់គាត់គេថាអាឡានីទៅអើយពួកយើងអូយចាញ់ក្រៅយ៉ាបាយកុំពេកទៅមកអាយ៉ាលឿងអាយដូមីដូមីដូមីតលាក់អូតលាក់ស្អាតមែនទេតឡានីសេវាចេញទៅទៀតហើយបងយើងចេញទៅឲ្យពីអំប្រុសតាមមើលបងយើងស៊ីយន់បានទេចាំមើលយន់យន់វាយដល់យន់យន់អូបងយើងឲ្យតលៀនមិនបាច់នៅទេថាដូចកកកបងយើងដៃដល់ឡានី12ហើយបងយើង12ទៅជា9ហើយយ៉ាលៀនលៀនអូស៊ីអាយ៉ាមកក្របនេះអាយអូមកក្របនេះគេថាអត់ចាំបាច់លេខ3ប៉ះទេតាមមកប៉ះក៏ស៊ីដែរដល់ឡានីសេវាសេវាត្រៀមចេញទៅពីអំប្រុសបន្តទៀតតមីអំប្រុសនេះគេថាគាត់ល្អណាបងយើងតមីចូលកញ្ញាំយុនយុនយុនបាយនេះអូយបានស្មាត់យុនទៀតបងយើងនេះពីបានទីបុយនេះឥឡូវនេះទៅហើយចេញក្រៅបាត់ហើយបងយើងចេញក្រៅបាត់ហើយអាឡានីបងយើងសេវាជិះទៅពីយុនបន្តទៀតមកចូលថ្នាក់ដូមីប៉ាតាវោបាត់ហើយអូយបងយើងឲ្យប៉ាតាវោអាឡានី10 3ឯងបងយើង13ឡានីមកទៀតឲ្យពីយុនចូលថ្នាក់អាយ៉ាទៅណាបាញ់រៀមឆ្វាច់ឲ្យដូមីណាដូមីតលាក់អូតលាក់ស្អាតមែនទែនអាយ៉ាយ៉ា13ដល់បងយើងឥឡូវនេះទៅទៀតហើយចាញ់ក្រៅបាត់ហើយបងយើងមិនតិចទេមិននេះបាត់ច្រើនទេចេញមកយីតាមកស្រូវបងយើងណាមកបាល់ហើយមកគូបាល់ឥឡូវនេះមកធ្ងន់ធ្ងន់ពីយុន
បាញ់មរៀមឲ្យតាមីតាមីវាយអុយអុយអុយចូលសុវ័យយន្តយន្តទៀះចូលថ្នាក់វិញអាយ៉ាប៉ាសេអាយ៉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 ាអូយស៊ីបាដៃបងយើងមកគ្រប់នេះអាយូបច្ចេកទេសណាបងយើងណាបច្ចេកទេសណាបងយើងខ្លាចចាស់ណាបងយើងអាយូខ្លាចចាស់នេះគេថាលឿនមែនទេអូយមកគ្រប់មកនេះគេថាឥឡូវនេះទៅទៀតហើយតាក់លេបាដៃបងយើងតាក់លេនេះមកហើយពីយន្តចូលថ្នាក់ដើមីនេះហើយអាយ៉ាយកបានពីយន្តយន្តបន្ទុទេយន្តទៀះយកបានពីតាក់ប៉ាសេអប្រប៉ាឲ្យដើមីអំប្រដើមីទៀះណែអូយស្អែបឥឡូវនេះបងយើង13ចូលថ្នាក់ឆ្វេងប៉ាសេឲ្យដើមីដើមីបោះមកក្រោយយកបានពីយន្តយន្តឱកាស14យន្តអូយប៉ានេះគេថាអត់ឆ្លងទេអត់ឆ្លងទេចាក់ចូលឥឡូវនេះបងយើងសេវាជិះទៅឲ្យពីថា4បន្តទៀតមើលមើលបងយើងទៅហ៎ស្មើស្មើទៅញ៉ាំយុនយុនវាយទៀតហើយយុនទៅលាក់អូយចូលអត់ចោះទេបងយើងអោនអត់ចោះទេខ្លួនក្បាលពោះណាខ្លួនក្បាលពោះមកហើយចូលថ្នាក់អាយ៉ាប៉ាសេអោតមីតមីបោះណែអូយអានេះទស្សនាការប្រកួតបន្តទៀតជូក៏ញ៉ាំយុនយុនយុនវាយណែចំខ្សែខាងក្រោយអូយជួយទៅចំផៃយុនអានេះមកហើយយុនចូលថ្នាក់ដើមីអាយ៉ាអានាប៉ាសេអោតមីដើមីបោះទៅក្រោយអាយ៉ាតាមតឹងហើយបងយើងណាអត់ស្រួលទេគាត់ថាអំប្រុសតែមីនេះគាត់ថាល្អបងយើងល្អតោះឥឡូវនេះបងយើងបន្ទុ13ឥឡូវនេះតាក់ប្លេបាត់ទៀតហើយបងយើងឥឡូវនេះទស្សនាការប្រកួតរបស់វាសេវាទៅដល់ដៃអាយ៉ូសេវាទៅដល់ដៃបងយើងហើយអាយ៉ាផ្លែកមែនទេបងយើងផ្លែកមែនទេទៀតហើយតាឡាមកពីយន្តតាក់ក្លេបាត់ទៀតហើយបងយើងរួយតាអាមិញរួយបាតាឡានេះសេវាចេញដែរពីអំប្រុសរបស់ខ្លួនសាអាយយោសៀអាយបងយើងស្គាល់ទេបងយើងស្គាល់ទេអំប្រុសកាខេបមាក់បងយើងអាឡានមកដៃសេវាយន្តមកគ្រាប់ហើយដាក់គេពឹងតែម្ដងឥឡូវសេវាដាក់ដៃទៅទៀតហើយចូលវិញញ៉ាំដកយន្តទៅណាជុំវាយឲ្យចូលទៅណាអាយ៉ាអេមែនទេលឿនអានមីវាយអូបន្ទូបន្ទូអាយ៉ូឡានបាត់ទៀតហើយបន្ទូ11ទល់នឹង13ពួកយើងណា11ទល់នឹង3ពួកយើងអាយ៉ាចិត្តតាន់ហើយឥឡូវនេះក្តាប់ដៃទៅហើយឲ្យចូលកញ្ញាមយុនយុនយុនវាយអាយ៉ាអូវ៉ាវធ្ងន់មែនទេបងយើងធ្ងន់មែនទេពីខតអាឡានេះឱកាសផ្ដាច់ប៉ុន្តែពាក់ប្លេបាត់ហើយពីយុនអាឡានេះបងយើង11ទល់នឹង14យកបានពីយុនយុនយុនឈ្នះអាយ៉ាអាយ៉ាអត់ចាញ់យុនអាយ៉ាខោសើអាយ៉ាយកបានអាយ៉ូយសបាយអីចេះដមីដមីបាត់ហើយអូយលោកយើង12 12ទល់នឹង14អាយ៉ាពេញលេអាពួកយើង12ទល់នឹង14ហេ
ាមកបងយើឥឡូវនេះ12ហើយបងយើណាអាយ៉ាលេខលេខសោចតាន់លើហើយទៅហើយពីអ៊ំប្រុសខ្សែត្រមហ្នឹងលឿនមែនទេអូយសោចឡាននេះគេថាអត់ចូលចេញក្រៅបាត់ហើយឥឡូវនេះបងយើ12 14អកាសដាច់ចេញទៅយើងចូលវិញណាអាយ៉ាជួយបានបោះបោះអើយអីយ៉ាគេថាអត់ឲ្យសាច់ទេអត់ឲ្យសាច់ទេបងយើងអាបងយើងឥឡូវនេះឲ្យកាប់ដាច់ជាងពីយើងតទៀតចូលធនធានរឹងទៅណាអាយ៉ាអាយ៉ាមកនេះមកនេះមកដល់មកក្រុមនេះឥឡូវនេះគេថាជើងយើងញ៉ាប់បានខាងយើងប្រើស្រែយកជើងជំនះទៅកាយអូនអូននៅខាងតែម្នាក់មួយទូន4នេះឲ្យ5ទូន1វិញយើងច្រើនមែនទេអរគុណច្រើនមកយើងណាអរគុណច្រើនដល់ទន្ទូ15ទូន11របស់យើងណា